بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقهوا قولي. السلام عليكم ورحمة الله وبركاته. سلام. ជាទីនេះយើងបន្តមេរៀនរបស់យើងតទៅទៀតទាក់ទងនឹងមេរៀនរបស់យើងអំពីមូលដ្ឋានគ្រឹះសំខាន់ទាំង3យើងបានចប់មូលដ្ឋានគ្រឹះទី1មូលដ្ឋានគ្រឹះនៅកំពុងសិក្សានៅក្នុងមូលដ្ឋានគ្រឹះទី2ហើយមូលដ្ឋានគ្រឹះទី2នោះគឺស្គាល់សាសនារបស់យើងហើយសាសនារបស់យើងគឺសាសនាអ៊ីស្លាមសាសនាអ៊ីស្លាមគឺមាន3ដំណាក់ទី1គឺអ៊ីស្លាមដែលសំដៅលើអាម៉ាល់ខាងក្រៅទី2គឺអ៊ីម៉ានដែលសំដៅលើអាម៉ាល់ខាងក្នុងរូបចិត្តរបស់យើងហើយគន្ធយើងបានពន្យល់អត្ថន័យខ្លឹមសារនៃអ៊ីម៉ាននិងអ៊ីស្លាមហើយទំនាក់ទំនងគ្នារវាងអ៊ីម៉ាននិងអ៊ីស្លាមយើងបានសិក្សារួចហើយហើយយើងនៅកំពុងតែសិក្សាលំដាប់អំពីនឹងគុណអ៊ីម៉ានពីរបបអ៊ីម៉ានចំពោះរបបអ៊ីម៉ានដែលយើងបានអង្គមកនេះគឺមាន6ប្រការរបស់អ៊ីម៉ានគឺមួយគឺអល់ឡោះទី2ជាមឡាកាទី3ជាគីតាដល់រហូតមកទី4ជារ៉ាសូលទី5ជាព្រះគីយ៉ាម៉ាត់និងទី6ជាវិស្នាអវិស្នាក្រពុទ្ធាកំណត់សំណាងអសមាក្រតែយើងហៅថាបបបដាហើយទីផ្សំមិញយើងបានរៀនតកតលទីម៉ាន់ជាមួយនឹងមឡាកាគឺទីម៉ាន់ជាមួយនឹងមឡាកាគឺទីម៉ាន់ជាមួយនឹងអមោយើងបានរៀនហើយការពីសប្តាហ៍មុនគឺយើងគ្រាន់តែជាការរំលឹកទូទៅថាទីម៉ាន់ជាមួយនឹងអមោសំខាន់ណាស់របស់តាដែរគឺចូលទៅលើរូបកាហើយថាមានមូលដ្ឋានគ្រឹះ4ប្រការទីមួយជឿថាមានគឺថាអមោមានតែយើងហៅថាវិជូតទី2យើងជឿអំពីរូបយើងជឿជាមួយនឹងរូបវិញ្ញាណរបស់អល់ឡោះតែចូលដល់បែបប្រការទីអល់ឡោះជាបង្កើតជាប្រាប់ទៅទីនឹងជាអ្នកគ្រប់គ្រងជាអ្នកគ្រប់គ្រងហើយទី3យើងជឿនឹងលុយយ៉ាងរបស់អល់ឡោះបានថាគឺមានការរបស់មនុស្សពុទ្ធតែទទួលឥបាដាក៏យើងចឹងការធ្វើឥបាដាទាំងអស់តែទៅចំពោះអ្នកផ្សេងជាអស់ឬក៏តែរបស់អស់អ្នកផ្សេងអស់គឺជាប្រការជាទីប្រកាសទេហើយនៅទី4គឺអ៊ីម៉ានឬក៏ជឿជាមួយនឹងឈ្មោះហើយសម្បត្តិរបស់អល់ឡោះអស្មារសីបាឈ្មោះហើយនឹងសម្បត្តិរបស់អល់ឡោះសុបានាហ៊ូវ៉ាតាឡាហើយបន្តមកទៀតយើងបានរៀនអ៊ីម៉ានជាមួយនឹងមឡាកាទីអ៊ីម៉ានជាមួយនឹងមឡាកាក៏ចូលនៅ4ប្រការដូចគ្នាដែរទី1ជឿថាមានមឡាកាទី2យើងជឿបណ្ដាឈ្មោះរបស់មឡាកាដែលរបស់ថាការនៅខាងនៃរបស់យើងសូឡូរបស់បានតាមក្នុងសំណាក់ដែលត្រឹមត្រូវហើយទី3ជឿនឹងសិស្សាជឿលក្ខណៈរបស់មឡាកាហើយទី4ជឿអំពីអាម៉ាត់ហើយតួនាទីរបស់មឡាកាហើយមឡាកាក៏មានតួនាទីផ្សេងផ្សេងដូចដែលយើងបានរៀនរាល់គ្រូគ្រូកាលពីសម័យដូចជាយើងនៅកំពុងតែរៀនកំពុងតែរៀនពីមូលសាស្ត្រនៃមូលរបស់សិក្សានៃមូលនេះ
ក៏មានមឡាយកនៅចាំបាត់បទីអាមារយើងមឡាយកនៅចាំប្រោរបស់យើងមឡាយកនៅជាមួយយើងមឡាយកនៅជាមួយយើងមានអ្នកមកគួរចាំស្នាក់ជាមួយយើងដែរមឡាយកយើងមិនដឹងទេហើយដូចយើងបានដឹងដូចគ្នាដែរមឡាយកដែលនៅចាំបាត់អ្នកដែលមកមកថ្ងៃច្បាស់គឺក៏មានទូរទីឃើញទេអ្នកដែលមកទី1បោះឈ្មោះអ្នកមកទី2មកទី3រហូតដល់អ៊ីម៉ាំចេញមកដើម្បីឡើងមកតបាក់បោះបោះបញ្ជីរបស់បាត់កុកបាត់បញ្ជីគាត់បាត់បញ្ជីរបស់គាត់គាត់មកគួរសាខុនបាត់ទៅគាត់មកគួរសាគាត់បាត់នោះគឺយើងជឿថាអ្វីដែលអល់ឡោះសម្រាប់ប្រាក់ហ្នឹងថាវាសូឡូឡូសម្រាប់បង្ការក្នុងសុណាតែត្រឹមត្រូវនៅបណ្ដាកម្មាលរបស់បណ្ដាអាឡាទីថ្ងៃនេះយើងបន្តអាចយើងបន្តជាមួយនឹងអ៊ីម៉ានជាមួយនឹងបណ្ដាទីការបស់អល់ឡោះដែលអល់ឡោះបានបញ្ចុះមកជំពាក់ថាទីតាបណ្ដាការប្រាជ្ញាសាស្ត្រមួយកំពីតែយើងតាមតែប្រាជ្ញាកំពីជាកំពីឬទីតានោះគឺអ្វីដែលមានបានសរសេរអ្វីដែលមានអក្សរក្នុងសិភៅហ្នឹងដូចក្នុងក្រដាស់ហ្នឹងយើងហៅថាគម្ពីរនេះចឹងហើយគម្ពីរដែលយើងត្រូវមានអ៊ីម៉ានជាមួយតែជារូបអ៊ីម៉ានរបស់យើងនេះគឺគម្ពីរដែលអង្គស្មារតីបានបញ្ចុះមកឲ្យបណ្ដារសូលដើម្បីសបស្ាយនៅសាសនាដើម្បីផ្សព្វផ្សាយនៅគោលជំនឿដាក់អស់សន្តារាបញ្ចុះមកជំនួសអស់សន្តារាបានបញ្ចុះទៅតាមរបស់ដើម្បីអីគឺដើម្បីអស់ប្រតិកម្មរបស់អស់សន្តារាដើម្បីកំហុសបង្ហាញផ្លូវហ្នឹងណាដូចដល់ក្នុងកូរ៉ាននេះឧបករណ៍ដែលមិនតតិនេះឧបករណ៍មិនតតិចង់បង្ហាញផ្លូវយុដាយតោយុដាយគឺមានលិដាយាណាស់ដែលអត់ទៅលិដាយាណោះគម្ពីរអត់ទៅអានទេគ្មានការទទួលបង្ហាញថាដែលបងយើងក្នុងការបង្ហាញរបស់គម្ពីរអត់ទៅអានទេហើយបំពេញតាមទទួលបង្ហាញណាស់ដែលបងជាការទទួលបង្ហាញរបស់ដែលយើងណាស់សូមបងវ៉ៃយើងត្រូវដឹងច្បាស់ពីតាដែលយើងត្រូវមានទីម៉ាត់ជាមួយគឺទីតាដែលបងបានបញ្ចុះមកព្រោះមានបងប្អូនមួយចំនួនគាត់យល់ច្រឡំបងយើងមកកថាអាចារ្យអាសភៅដូចសភៅពីដើមថាដាក់លឿនលឿនហើយតាមរបស់គេដាក់លឿនថាហ្នឹងចិត្តតាអញ្ចឹងបើយកទៅយើងមានទីម៉ាត់ជាមួយតាហ្នឹងមែនទេបាទណាព្រោះទីតាហ្នឹងគឺជាទីតារបស់មនុស្សសរសេរមិនមែនជាបន្ទូលរបស់អល់ឡោះទេបន្ទូលរបស់អល់ឡោះទីតាដែលអល់ឡោះបានចង់ឲ្យនៅយើងមកអានណាសូមអរគុណគឺទីតាទេតាកូរ៉ានអញ្ចឹងនៅក្នុងទីម៉ាត់យើងនេះគំនិតរបស់មហាសរសាគឺមានទីតាំងតែមួយគត់គឺគំទីកាលព្រះនេះមានតែមួយនេះទីច្បាស់ថាព្រះមានតែមួយចាំមានមកដល់ក្នុងសៀតបាទបាទមានច្រើនណាស់តែតែមួយដូចគ្នាណាណាយ៉ាងគឺនិយាយថាមានតែមួយហ្នឹងគឺសំដៅលើចិត្តមកតែច្រឡំទេមានតែមួយទៅក្នុងក្រុមសៀតមកដល់យ៉ាងមកចុះអញ្ចឹងទីតាតែយើងត្រូវមានទីម៉ាត់ក្នុងនាមយើងជាឧបមករបស់នាវីមហាណាគឺទីតាតែរបស់មិនចង់ឲ្យនាវីយើងមហាណាសូមបង្កល
យើងមានចឹងយើងមានអ៊ីម៉ាន់ជាមួយនឹងព្រះអង្គណាជាលក្ខណៈលោកិតប៉ុន្តែក្រៅនោះយើងមានលក្ខណៈទូទៅអញ្ចឹងទីនេះយើងរៀនអំពីថាក្នុងដើម្បីឲ្យអ៊ីម៉ាន់ជាមួយនឹងព្រះអង្គរបស់យើងមានត្រឹមត្រូវតែយើងមានប្រការច្រើនបើត្រូវមានអ៊ីម៉ាន់ជាមួយឯកាទៀតដើម្បីឲ្យយើងអាចជាអ្នកដែលមានអ៊ីម៉ាន់ជាមួយណាគិតថាដល់នេះបើយើងដើម្បីឲ្យយើងអាចជាអ្នកដែលមានអ៊ីម៉ាន់ជាមួយរសោយើងត្រូវមាន4ប្រការសំខាន់ៗឃើញទេអញ្ចឹងចិត្តចូលនឹងគេតាមនេះក៏តោះនេះដែរដើម្បីឲ្យយើងអាចជាអ្នកដែលមានអ៊ីម៉ាន់ជាមួយនឹងគិតថាអល់ឡោះឲ្យត្រឹមត្រូវគឺយើងត្រូវមាន4ប្រការសំខាន់ដល់នេះមាន4ប្រការសំខាន់ៗទី1យើងជឿថាបណ្ដាគម្ពីរទាំងអស់នោះគឺត្រូវបានបញ្ចុះមកពីអល់ឡោះសំខាន់ហើយប៉ុន្តែនេះគម្ពីរទាំងអស់នោះគឺជាគម្ពីរដែលមកពីអល់ឡោះជាម្ចាស់តែពិតប្រាកដពិតមែនហើយអត់មានសង្ស័យថាអូនេះនរសោគាត់កែប្រែខ្លះទៅហើយគាត់ថាមកពីយើងមកសង្ស័យអត់មានមន្តសង្ស័យណាមួយដែលត្រូវសង្ស័យថាក្រែងនោះណាវីយើងមហាម៉ាត់ចលងឬក៏ប្រាំទៅសហបាសហបាសសេចលងអត់មានហើយគឺមានតែក្រុមស្វាមីគុណដែលចង់ប្រកាន់ហ្នឹងហើយគឺគោលបំណងគេវិញមហាទរគុពលាមកគេវិញមហាទរសហបាគោលបំណងគឺដើម្បីទុកទុកស្ដាប់ព្រោះគម្ពីរគុរអានមនុស្សគុរអានសាសនាគាត់ចូលមកគម្ពីរគុរអានណាបើគម្ពីរគុរអានមិនត្រឹមត្រូវមានស្អីមិនត្រឹមត្រូវឃើញទេចឹងគឺការសំខាន់គឺប្រឆាំងជាមួយនឹងសាសនាចឹងគោលជំនឿទី1យើងត្រូវជឿថាទាំងអស់នោះគម្ពីរទាំងអស់ហ្នឹងគឺត្រូវបានបញ្ចាំមកអំពីរបបសាសនានោះវត្តាពីហ្នឹងគឺជាបន្ទូលរបស់អល់ឡោះតែទឹកប្រកបណាគឺជាបន្ទូលរបស់អល់ឡោះមកអំពីអល់ឡោះចំណុចទី2យើងជឿចំពោះគម្ពីរទាំងឡាយណាដែលអល់ឡោះបញ្ចុះមកដែលគាត់បានប្រាប់ខ្លួនឃើញទេយើងអ៊ីម៉ាន់ជាការទៅយើងគឺជឿថាអល់ឡោះបញ្ចុះគម្ពីរមកយ៉ាងច្រើនព្រោះអសរនោះគម្ពីរមួយឯងតែប្រសើរទូទៅប៉ុន្តែយើងមិនបានដឹងទេឈ្មោះទាំងអស់ប៉ុន្តែយើងបានដឹងមួយចំនួនយើងបានដឹងមួយចំនួនដូចជាគេដូចជាតោះដាក់មកបញ្ចុះឲ្យណាប៊ីមូសាអ៊ីជីតែអល់ឡោះបានបញ្ចុះឲ្យណាប៊ីអ៊ីសាអាឡៃសាទីទីហ្សាប៊ូរាប់យ៉ាងណាគេZabur Zabur anaknya Zabur Nabi Daud Nabi Daud Nabi Daud Hanya Ibrahim yang menyebabkan Kepi mengatakan Suhuf Karena Suhuf Hanya kita keluar Nabi Yahud Karena Sallallahu Alaihi Wasallam Lagi muda Kepi tak kuat Kepi tak kuat ហើយក្រៅពីនោះយើងជឿជាលក្ខណៈទូទៅថាអល់ឡោះពិតជាបានបញ្ចុះទំពីឲ្យបណ្ដារ៉ាសូលមែនប៉ុន្តែយើងមិនបានស្គាល់ឈ្មោះដូចយើងស្គាល់តែ5នេះយើងស្គាល់តែ5ក
ក៏ប៉ុន្តែចំពោះពពីអាណាចិត្តត្រូវមានអ៊ីម៉ានជាលក្ខណៈពិសេសជាលក្ខណៈបច្ចុប្បន្នណាត្រូវជឿរង់គ្រប់គោរពតែមានក្នុងពពីអាណាមិនត្រូវជឿទុនអាយ៉ាគ្រឿងគ្រប់គោរពទាំងអស់ត្រូវតែជឿមិនអាចបដិសេធនៅចំពោះណាមួយក្នុងពពីអាណាណានណានទី2ចំណុចទី3ដែលយើងចាំដែរអឺបើតាមពីការផ្សេងដែលយើងបានស្គាល់ឈ្មោះទេយឺជឿជាលក្ខណៈទូទៅណាពិតជាបានបញ្ចប់មែនអស់បានបញ្ចប់មកហើយណាបើសិនហើយទី3ទី3គឺយើងជឿចំពោះអ្វីដែលបានបញ្ចប់មកនៅក្នុងគម្ពីរទីហោអ្វីដែលយើងដឹងថាជាគម្ពីរពិតប្រាកដតាណែដូចជាគម្ពីរអង្គការយើងត្រូវតែជឿពីព្រោះមកដល់សប្តាហ៍នេះនៅសល់តែគម្ពីរអង្គការមួយគត់ដែលមិនទាន់បានកែប្រែតែអត់មានការកែប្រែពីព្រោះរបស់ស្មារតីដែលនិយាយថាគាត់កែរសាររបស់គាត់ថ្ងៃពីយ៉ាងហ្នឹងហើយតាមគិតថារសារពីព្រោះអត់មានទីតាំងចាំមកក្រោយទេទីតាំងចាំក្រោយទីតាំងមុនមុនអឺអឡ្លាហ៍បានជាអឡ្លាហ៍បានរៀបដល់មួយសម្រាប់ថាមានការកែប្រែទៅដើម្បីគាត់បញ្ចប់គម្ពីរបន្តបន្តទៀតបញ្ចូលបញ្ចុះរសោមកបន្តបន្តប៉ុន្តែតាមវិជ្ជាមកសរសើរជាតាមវិជ្ជាក្រោយចិត្តទីតាមរបស់របស់ទីតាំងចំក្រោយហើយសាសនានេះក៏ជាសាសនាចំក្រោយបន្តពីមកមិនមែនជាសាសនាអរិយទេគឺយើងត្រូវជឿទាំងអស់នៅគម្ពីរដែលបានបញ្ចប់យើងជឿអ្វីដែលបានបញ្ចប់ក្នុងពុទ្ធាយកថាតាមមកយើងជឿបានទេប៉ុន្តែដោយសារតែគម្ពីរមុនមុនយើងមិនអាចទុកចិត្តបានទេហើយណាយើងមិនអាចទុកចិត្តបានទេមិនដឹងថាអ្វីដែលសរសេរក្នុងគម្ពីរមុនមុនហ្នឹងពិតដូចដែលបានបញ្ចប់សម័យដើមឬក៏អត់លើកលែងតែគម្ពីរមួយដែលបានទៅនេះឃើញលើកលែងតែគម្ពីរមួយដែលចិត្តគឺបច្ចុប្បន្នដែលយើងត្រូវជឿជំនឿពុទ្ធាយកថាទុកតែមកដូចយើងនិយាយនេះថាសំបីតែមនុស្សបាទសំបីតែមនុស្សក៏មិនថាអកុសលក៏អកុសលគឺអស់ស្មារតីបានខែរសាពុទ្ធាយកថានោះទុកចំណុចទាំងអស់តកោពុទ្ធាយកអកុសលតកោពុទ្ធាយកចំណុចទី4ចំណុចទី4គឺវាចាលើយើងត្រូវអាម៉ាល់តាមគម្ពីរទេកោដល់រាណាយើងមិនតបដឹងថាត្រូវបានពីលោកកោបានទេដល់បានពីលោកកោក៏ប៉ុន្តែដូចយើងនិយាយមិនទេថាយើងមិនទុកចិត្តគម្ពីរមុនមុនទេមិនដឹងថាត្រូវបានកែប្រែកម្រិតណាទេបានទេនេះដែរមានការកែប្រែណាកម្រិតដែលនៃការកែប្រែតាមកម្រិតណាក៏ចាំងស្រុក 100% ឬ 90% ឬក៏ 80% ទៅណាអញ្ចឹងបើសារតែឥឡូវនេះយើងមានគម្ពីរអង្គការនៃចិត្តគម្ពីររបស់យើងហើយមិនត្រូវការនៅត្រូវរបស់គម្ពីរមួយនេះណាព្រោះគម្ពីរអង្គការនេះគឺបំពេញបន្ថែមអ្វីដែលមានពីមុនមកបញ្ញាច្បាប់តែគេអនុវត្តក្នុងមកតែបានប្រកបចូល
វិញទៅដល់មកហើយចិត្តនអាយ៉ាងដែលឡើងការថាបានថាទៅយូរតែយើងមកដល់មកនេះអញ្ចឹងបាក់ចូលពួកអ្នកឌូហើយគេមកដាក់ថាតាមគេថាពួកអ្នកឌូនោះតែគេមកថាថាពេលអ្នកទៅមកយេទៅស្មញ្ញស្វាយកែរានិយាយសូមបងមកនេះថាឡាអ៊ីស្រាអែលរ៉ាទលមេឡាមរ៉ាទលមេជុំនប៊ីមូសាចឹងពេលមកជួបទៅជួបអល់ឡោះមកជួបនប៊ីមូសាពីមូសាថាអល់ឡោះប្រាប់ឲ្យខ្លះហើយស្មៃយ៉ាងណាស្រាប់ណាស់ទៅថ្ងៃយប់ជិះបាត់ថាណាអានជួបមានបទប្រសាទជាមួយកូនចៅអ៊ីស្រាអែលឬអ៊ីស្រាអែលវិញចូលឲ្យសុំទទួលខលទៅថាអ្នកណាធ្វើបានទេគេប្រឡប់ថានប៊ីមូសាក៏បានទទួលបងប្អូនទៅសំដៅទៅដល់ហើយសាច់រឿងនេះលោកនិយាយថាតែនេះជាមកដែរថាសម័យនៅយូសានេះក៏អាចសម័យដែរក្រំតែលក្ខណៈលំអិតនៃសម័យហ្នឹងតាមធម្មយើងតែនេះដូចយើងមានក្នុងកងឥស្លាមដែរក្នុងសម័យហ្នឹងតែ13ទីនេះអាហ្នឹងសម័យហ្នឹងលើយើងចំនួននេះប៉ុន្តែចំនួននោះអាចក្នុងកងនេះមិនមែន13ទេយើងអានេះវាអាចលក្ខណៈមិនដូចយើងតែស្រុកទេឬក៏ពេលវេលាក៏មិនដូចយើងដែរនេះពេលវេលាក៏ខ្លួនប៉ុន្តែសម័យហ្នឹងថាសម័យហ្នឹងដូចទៅទីដែរគាត់អាចនិយាយតែមកដល់សកលសម័យនបីជួយរៀបមកឯងសារមកដែរឃើញទេអញ្ចឹងយើងជឿទាំងអស់រង់ច្បាប់ដែលអល់ឡោះបានបញ្ចាំនៅក្នុងគម្ពីរមុនមុនតាមណាយើងនឹងដឹកយើងឯងដល់ណាដែលអត់តន់អល់ឡោះរួចចោលប៉ុន្តែពេលដែលយើងដឹកតាមគម្ពីរអស្ចារ្យគឺជាគម្ពីរដែលលុបចោលគម្ពីរមុនមុនដែលលុបច្បាស់នៅគម្ពីរមុនមុនចោលយើងរត់តាមគម្ពីរអស្ចារ្យណាគឺជារឿងគ្រប់គ្រាន់សម្រាប់យើងគឺជារឿងគ្រប់គ្រាន់សម្រាប់យើងប៉ុន្តែយើងមិនអាចឯងអាចមិនជឿគម្ពីរតោះអាចមិនជឿគម្ពីរនេះបានអាបានទេយកមកតាមណាតាមទៅបន្តែក្នុងគម្ពីរដែលមានកំពុងអនុវត្តរាល់ការនេះយើងថាថាមិនអនុវត្តតាមពីព្រោះវាត្រូវបានទេតាមណាវាត្រូវបានទេតាមណាតើនេះពីព្រោះតោរ៉ោដែលអង្គបញ្ចាំឲ្យនាងមូសាមិនមែនជាតោរ៉ោដែលគេកំពុងដើរនេះអញ្ជើញដែលអង្គបញ្ចាំឲ្យនាងមូសាមិនមែនជាទីដែលគេកំពុងដើរនេះនោះមិនមែនតោរ៉ោមិនជាយឺតើគឺជាគម្ពីរដែលគេចងក្រងចំណងក្រោយមកមានការចែកប្រែខ្លះណាហើយណាថាជាថាមានការប្រែគូប្រែមកពីអង្គរអង្គរនេះគេនេះអង្គរនេះក្នុងគម្ពីរអង្គរណា